ตาវាមានអារម្មណ៍យ៉ាងណាកាន់តែប្រសើរឥឡូវនេះខ្ញុំគ្រាន់តែផ្ដល់ឲ្យអ្នកនៅ Dodos ខ្ញុំដឹងបាក់បវាយឺតពេលក្នុងការត្រឡប់ទៅកន្លែងខ្ញុំវិញថ្ងៃនេះវាអាក់រអួលតោះធ្វើជាមួយទីធ្លាក្នុងសន្តាគារឥឡូវនេះតើវាមិនស្រួលទេតើមានអ្នកផ្សេងទៀតនៅទីនេះទេខ្ញុំមិនបានត្រឡប់មកវិញយូរហើយត្រូវការសម្អាតលើកពីនេះទៅទៀតវានៅជិតការិយាល័យកិច្ចការស៊ីវិលខ្ញុំអាចទៅយកវិញ្ញាបនបត្រដំបូងនៅព្រឹកស្អែកហើយអ្វីបានជាបន្ទប់2បន្ទប់ដែលខ្ញុំបានកក់កំពុងស្ថិតក្នុងការថែទាំបណ្ដោះអាសន្នផ្លេចបន្ទប់ខ្វះខាតនៅសល់តែមួយខ្ញុំមិនយល់ស្របទេកុំបារម្ភខ្ញុំបានរៀបចំគ្រែគេងខ្ញុំចាំការសន្យារបស់យើងពេលដឹងខ្លួនវាដេកដោយលើកដៃនឹងជើងចេញវាគួរឲ្យស្រឡាញ់ណាស់ទោះយ៉ាងណាក៏ដោយការចែករំលែកបន្ទប់ជាមួយបរិមម្នាក់ដែលខ្ញុំទើបតែបានជួបនៅតែគេងលក់ស្រួលពួកគេមានបេះដូងធំណាស់តើអ្នកបានឃើញវាទេអូទោះបីជាអ្នកមានតួលេខល្អក៏ដោយប៉ុន្តែខ្ញុំចង់និយាយជំងឺរបស់អ្នកគឺធ្ងន់ធ្ងរជាងការគិតវាបានលុបលុយគំនិតរបស់ខ្ញុំរួចហើយអ្នកបានមើលមកខ្ញុំគ្រប់វ័យហើយអ្វីដែលអ្នកចង់ធ្វើគឺប្រាប់ខ្ញុំអំពីជំងឺរបស់ខ្ញុំវាជាបញ្ហាចាស់មិនបាច់ភ័យពេកខ្ញុំបាននិយាយរួចហើយថាយើងមិនគួរចែកបន្ទប់ទេព្រោះខ្ញុំខ្លាចអ្នកមិនអាចដោះស្រាយវាបានខ្ញុំគិតថាអ្នកជាផ្កាតូចមួយដែលគ្មានកំហុសខ្ញុំមិននឹកស្មានថាអ្នកដឹងច្រើននោះទេយើងមានថ្នាក់នៅលើភ្នំដែលខ្ញុំមិនល្មមទេដូច្នេះអ្នកហៅវានៅលើភ្នំយ៉ាងណាក៏ដោយនោះជាអ្វីដែលសៀវភៅគំនូសតាំងរបស់ខ្ញុំនិយាយតើសៀវភៅរូបភាពនោះប្រាប់ទេពេលព្រួញត្រូវបានដោះលែងហើយនោះមិនមានការវិលត្រឡប់មកវិញទេអូទេឈាមនិងខៃរបស់អ្នកមិនស្ថិតស្ថេរទេអ្នកត្រូវប្រយ័ត្នដើមឡើយមានបំណងជាពិធីរាត្រីមង្គលការរាងកាយរបស់ខ្ញុំខ្សោយណាស់អាណិតណាស់យកព្រមខ្ញុំនឹងមិនរំខានការសម្រាករបស់អ្នកទៀតទេហេតុតោះក្រោកពីគេងជាមួយគ្នាអ្នកមិនមានអារម្មណ៍ល្អទេអ្នកត្រូវសម្រាកខ្ញុំមិនអាចទទួលយកការងារជាមួយអ្នកនៅក្បែរខ្ញុំបានទេខ្ញុំគ្រាន់តែបារម្ភពីអ្នកមនុស្សមិនដឹងគុណហូហេតុអ្វីបានជាអ្នករត់ចេញដោយមិននិយាយអ្វីខ្ញុំគិតថាអ្នកបានផ្លាស់ប្ដូរចិត្តហើយខ្ញុំមិនដាស់អ្នកទេព្រោះអ្នកគេងលក់ស្រួលខ្ញុំរវល់ពេញមួយយប់ម្សិលមិញដែលខ្ញុំមិនបានញ៉ាំអ្វីសោះហើយខ្ញុំឃ្លានតើអ្នកទុកអាហាររបស់អ្នកនៅណាញ៉ាំយឺតគ្មាននរណាម្នាក់យកវាពីអ្នកទេខ្ញុំនឹងទៅយកទឹកដោះគោឲ្យអ្នកគ្មានឱកាសធ្វើចលនាតតែគាត់នៅម្នាក់ឯងតើអ្នកណាជាអ្នកផ្ញើអញ្ចឹងខ្ញុំនឹងរងចាំរហូតដល់ខ្ញុំរៀបការជាមួយមិត្តរួមការងាររបស់ខ្ញុំមុនពេលធ្វើការផ្លាស់ប្ដូរតើអ្នកមិនធុញទ្រាន់នឹងការតាមដានយើងគ្រប់វិធីទេប្រាប់ម្ចាស់កុំឲ្យធ្វើអ្វីថោកទាបចេញទៅធ្វើតាមបុគ្គលនោះសូមចូលទៅចិត្តវាមានអារម្មណ៍ថាយើងមិនសូវស្គាល់គ្នាទេអាពាហ៍ពិពាហ៍ដំបូងគឺជាពេលដែលអ្នកមិនសូវស្គាល់គ្នាមានអារម្មណ៍ថាយើងដូចជាគូស្នេហ៍ពិតឥឡូវនេះពួកគេជាប្តីប្រពន្ធបងប្រុសណានហេតុអ្វីអ្នកមិនបើកកុំព្យូទ័រយើងមិនអាចតាក់ទងអ្នកនៅផ្ទះបានទេ
គេចង់រៀបការជាមួយខ្ញុំប៉ុន្តែឥឡូវគេចាប់អ្នកហើយគ្រាន់តែនិយាយថាខ្ញុំមិននៅពេញកន្លែងហើយអញលួចគូដណ្ដឹងខ្មោចអាក្រក់មិនយកទេបើគេឲ្យខ្ញុំដោយឥតគិតថ្លៃហើយនាងថែមទាំងព្យាយាមលួចវាទៀតនារីដ៏ស្រស់ស្អាតនេះគឺបែកជិនវូអបអសាទរវាមានសុវត្ថិភាពសម្រាប់ពេលនេះគ្រាន់តែជាប់វារយៈពេល6ខែយើងនឹងលែងលះគ្នាពេលអ្នកជាសះស្បើយមិនចាំបាច់ប្រញាប់បែបនេះទេកន្លែងដែលត្រូវទៅបន្ទាប់ប្រញាប់ត្រឡប់មកផ្ទះវិញតើអ្នកចង់ត្រឡប់ទៅរកលុយវិញទេពិតណាស់វាមិនមែនមានតែខ្ញុំទេដែលគិតអំពីការរស់នៅជាមួយគ្នាវាជាការរអាក់រអួលសម្រាប់ដៃគូស្ត្រីរបស់អ្នកមកញឹកញាប់តើអ្នកមានការយល់ច្រឡំពីខ្ញុំទេការយល់ច្រឡំអ្វីខ្ញុំមិនមានទម្លាប់នាំស្ត្រីមកផ្ទះទេអ្នកអាចស្នាក់នៅកន្លែងរបស់ខ្ញុំដោយមិនបារម្ភនេះស្ដាប់ទៅដូចជាវាដូចជាការសារភាពមែនទេអូម្ចាស់ខ្ញុំថាស្នេហាពិតជាបោកបញ្ឆោតបើមិនស្រឡាញ់ឬមិនជឿលើស្នេហាអ្នកមិនចាញ់បោកគេឡើយយើងទើបតែទទួលបានសម្បត្តិអាពាហ៍ពិពាហ៍តើនេះជាវិធីរបស់អ្នកបដិសេធខ្ញុំទេកាលពីយប់មិញវាគ្រាន់តែជាការរំជើបរំជួលមួយរយៈប៉ុណ្ណោះដោយសារបរិយាកាសទោះយ៉ាងណាក៏ដោយគ្មានអ្វីកើតឡើងទេកុំយកវាធ្ងន់ធ្ងរពេកមិនអីទេខ្ញុំនឹងមិនជូនពរឲ្យពួកយើងមានសុភមង្គលអាពាហ៍ពិពាហ៍នោះទេបន្ទាប់មកខ្ញុំសូមជូនពរឲ្យយើងសហការរីករាយកិច្ចសហប្រតិបត្តិការរីករាយខ្ញុំមិនត្រូវការឲ្យអ្នកទិញសម្លៀកបំពាក់ឲ្យខ្ញុំមានរបស់ខ្ញុំផ្ទាល់លោកស្រីក៏តំណាងឲ្យមុខក្រុមផងដែរទោះបីជាវាកំពុងសម្ដែងរនលុយត្រូវប្រមូលមិនថាមានប៉ុន្មានទេមិនអីទេនារីទាំងអស់មិនចូលចិត្តដើរទិញអីវ៉ាន់ទេនាងហាក់ដូចជាបង្ខំវាកញ្ញាហេតុអ្វីសម្លឹងមើលអ្នកដូចនេះពួកគេហាក់ដូចជាមិនមានលទ្ធភាពទិញសម្លៀកបំពាក់របស់យើងទេកុំប៉ះខ្ញុំបើអ្នកមិនទៅទិញអតិថិជននៃសមត្ថភាពរបស់គាត់ពិតជាមិនចាំបាច់សាកល្បងសម្លៀកបំពាក់ផ្ទាល់ខ្លួនឡើយកូសូមក្រឡេកមើលទំហំស្រូបរបស់គាត់រៀបចំសម្រាប់ម៉ូដែលដើម្បីបង្ហាញសម្លៀកបំពាក់គំរូគាត់បានវេចខ្ចប់អ្វីគ្រប់យ៉ាងដែលគាត់ចូលចិត្តខ្ញុំនឹងធ្វើវាឥឡូវនេះមិនចាំបាច់ខ្ជិះខ្ជីច្រើននោះទេវាមិនមែនជាការខ្ជិះខ្ជីទេប្រសិនបើអ្នកចូលចិត្តវាអូអាចនិយាយបានថាកញ្ញាបៃក៏ជាអ្នកស្នងមរតកដែរហើយអ្វីបានជាអ្នកមិនធំក្លិនលុយតើលុយមានរសជាតិយ៉ាងណាគាត់ធ្វើបានល្អតាមរបៀបនេះនិយាយអីចឹងតាមមនុស្សដែលអ្នកត្រូវបានចាត់តាំងឲ្យស៊ើបអង្កេតយល់ពីស្ថានភាពនេះទេបាទបេខេងបានស្នាក់នៅសន្តាគារមួយជាមួយគេឆេងលេងកាលពីយប់មិញខ្ញុំបានទៅការិយាល័យកិច្ចការស៊ីវិលនៅព្រឹកនេះតើពួកគេកំពុងលេងអ្វីពិតប្រាកដពួកគេធ្ងន់ធ្ងរមែនទេវេសិននេះតើគាត់ចាប់ផ្ដើមចែកចង់ជាមួយម្ដាយរបស់បងលីនតើគេអាចលងស្នេហ៍ដំបងទេគាត់ត្រូវបានគេចាប់ដាក់គុកនៅninhវិញវិលជាង10ឆ្នាំវាមិនអាចទៅរួចទេក្នុងការទទួលបានជំនួយពីអ្នកខាងក្រៅដូចជាគេឆេងលេងខ្ញុំយល់ពីភាពមិនគួរឲ្យទុកចិត្តរបស់គាត់ប៉ុន្តែគេឆេងលេងសហការជាមួយគាត់ខ្ញុំពិតជាមិនយល់ទេខ្ញុំបានប្រាប់អ្នកថាយើងគួរតែលុបបំបាត់បញ្ហានេះទាំងស្រុងអ្នកនឹងមិនស្ដាប់ទេតើយើងគួរធ្វើអ្វីឥឡូវនេះបើគាត់ដឹងថាភ្លើងមកវិញគឺមានចេតនាបើយើងដោះលែងវាចប់ហើយអូសម្លាញ់គាត់មិនដឹងថារបួសរបស់គាត់ជាសះស្បើយនៅពេលណាទេអ្នកបានតាមដានមិនបានអ្វីសោះខ្ញុំគិតថាគាត់ជាបិសាចដ៏អាក្រក់រៀបការជាមួយគូស៊ីណានអ្នកលេងសៀកនោះមានតែទុកព្រួយរងចាំវានឹងមិនបង្កបញ្ហាអ្វីឡើយតើអ្នកណាគិតថាគេឆេងលេននឹងជ្រៀតជ្រែកជប់និយាយទៅខ្ញុំចង់បានបងលីនខ្ញុំចង់បានបងលីនជប់យំទៅវារំខានណាស់យកវាឲ្យចំណាយវាខ្ញុំដឹងថាម៉ាក់របស់ខ្ញុំគឺល្អបំផុតជប់ក្រវីនៅមុខខ្ញុំគ្រោះថ្នាក់នេះមិនអាចរក្សារហូតមកដល់ពេលនេះគាត់បានរកឃើញកាឆេងលេងជាអ្នកគ្រប់គ្រងរបស់គាត់វាហាក់ដូចជាពួកគេកំពុងមានស្នេហានេះជាបញ្ហាទោះបីជាមានបញ្ហាទាំងអស់ក៏ដោយវានៅតែគ្រាន់តែជារូបរាងកាយប៉ុណ្ណោះដរាបណាអ្នកចង់មានវិធីជាច្រើនដើម្បីដោះស្រាយជាមួយគាត់តើមានន័យយ៉ាងណាខ្ញុំគោរពអ្នកទាំងពីរក្នុងនាមជាចាស់ទុំទោះបីជាពិភពនៃការចិញ្ចឹមត្រីគឺមិនចេះខ្វល់ខ្វាយហួសហេតុប៉ុន្តែយ៉ាងហោចណាស់ពួកគេបានផ្ដល់ឲ្យខ្ញុំនូវជីវិតនេះក៏ជាសញ្ញាសម្គាល់តូចមួយនៃការដឹងគុណរបស់ខ្ញុំមាន5លាននៅក្នុងកាត់ចាប់តាំងពីអ្នកគិតថាពាក្យសឹកសៀវគឺជាការរំខានហេតុអ្វីមិនទិញទំនាក់ទំនងនេះខ្ញុំមិនមែនជាសមាជិកគ្រួសារឪពុកក្មេកទេតើអ្វីទៅដែលនិយាយអំពីប្រាក់នេះអត់ទេតោះនិយាយពីលុយខ្ញុំក៏រៀនដោយចៃដន្យដែរក្រុមហ៊ុន Bay Group មានគម្លាតថវិកាយ៉ាងសំខាន់ប្រសិនបើទិន្នន័យនេះត្រូវបានបែកធ្លាយដោយចៃដន្យ